តាំងពីយើងមានវត្តមាននៅក្នុងទីផ្សារហិរញ្ញវត្ថុប្រកបដោយចក្ខុវិស័យនិងបេសកកម្មយ៉ាងច្បាស់លាស់នៅលើដែនដីដ៏អស្ចារ្យនេះ AH Bank មានមោទនភាពក្នុងការចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការផ្ដល់ដំណោះស្រាយបញ្ហាហិរញ្ញវត្ថុដល់ប្រជាពលរដ្ឋកម្ពុជា ជាពិសេសចូលរួមយ៉ាងខ្លាំងក្លារាល់គំនិតផ្ដួចផ្ដើមក្នុងការងារសង្គមដែលជាកម្លាំងជំរុញជាវិជ្ជមានរបស់យើងតាមរយៈការផ្ដល់ឱកាសការងារដល់បុគ្គលិកយើង ការចុះជួយសហគមន៍ការឧបត្ថម្ភដល់កាកបាទក្រហមកម្ពុជាក្នុងសកម្មភាពមនុស្សធម៌ការបរិច្ចាគឈាមឧបត្ថម្ភកុមារកំព្រាឧបត្ថម្ភដល់ការវះកាត់កុមារមាត់ឆែបការដាំដើមឈើការបញ្ជ្រាបចំណេះដឹងហិរញ្ញវត្ថុដល់យុវជនជំនាន់ក្រោយគាំទ្រមូលនិធិអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនការចូលរួមអភិរក្សវប្បធម៌ប្រពៃណីតាមរយៈការលេងល្បែងប្រជាប្រិយខ្មែរក្នុងឱកាសមហាសង្ក្រាន្តឆ្នាំថ្មីពិធីកាន់បិណ្ឌនិងការចូលរួមលើកតម្កើងសុខុមាលភាពតាមរយៈកីឡារត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងជិះកង់និងកីឡាបាល់ទាត់ជារៀងរាល់ឆ្នាំ ជាពិសេសចូលរួមជាមួយរដ្ឋាភិបាលកម្ពុជាក្នុងគ្រាលំបាកដូចជាក្នុងកំឡុងពេលនៃការរីករាលដាលជំងឺ Covid-19 និងជម្លោះព្រំដែនកម្ពុជាថៃនាពេលថ្មីៗនេះយើងមិនឈប់នៅត្រឹមនេះទេយើងនឹងនៅតែបន្តឥតឈប់ឈរក្នុងការផ្ដល់សេវាកម្មប្រកបដោយភាពច្នៃប្រឌិតនាពេលខាងមុខដើម្បីជួយដោះស្រាយបញ្ហាហិរញ្ញវត្ថុជូនដល់ប្រជាពលរដ្ឋកម្ពុជាឲ្យកាន់តែសម្បូរបែបឲ្យស្របតាមបរិបទរីកចម្រើនជាសកលក៏ដូចជាបានកំណត់ថវិកាការងារសង្គមប្រមាណជា100000ដុល្លារជារៀងរាល់ឆ្នាំ យើងក៏នឹងនៅជាមួយកម្ពុជាដើម្បីថ្ងៃស្អែកកាន់តែប្រសើរទាំងអស់គ្នាព្រោះយើងជឿជាក់ថាអាជីវកម្មទាំងអស់តែមានទំនួលខុសត្រូវក្នុងការចូលរួមចំណែកនៅក្នុងសហគមន៍ដែលយើងប្រកបអាជីវកម្មដែលម្ចាស់អាជីវកម្មទាំងអស់ប្រសិនបើមិនទាន់បានចាប់ផ្ដើមការងារសង្គមអាចនឹងចាប់ផ្ដើមនៅពេលឥឡូវនេះជាចុងក្រោយខ្ញុំបាទសូមអរគុណដល់ ASEAN CSR Business Award ដែលបានជ្រើសរើសខ្ញុំបាទជាម្ចាស់ពាននៅក្នុងឆ្នាំ2025នេះ។